សួស្តីអ្នកទាំងអស់គ្នានេះគឺជា ScreenCast Wireless Display model JVAW56 ដែលអាចភ្ជាប់កុំព្យូទ័រ tablet ឬមួយក៏ទូរស័ព្ទទៅកាន់ទូរទស្សន៍ដោយមិនចាំបាច់ប្រើខ្សែតោះយើងទៅមើលពីវិធីភ្ជាប់ទាំងអស់គ្នាដំបូងយើងត្រូវយកវាមកដោតចូល port HDMI របស់ទូរទស្សន៍ហើយដោតខ្សែ USB ទៅកាន់ USB port ឬក៏ USB adapter បន្ទាប់មកយើងចុចបើកទូរទស្សន៍ហើយ select យក HDMI ដែលយើងបានភ្ជាប់ចំណុចបន្ទាប់គឺជាការ set up wireless យើងត្រូវចូលទៅកាន់ Wi-Fi ហើយ select ឈ្មោះ ScreenCast និងវាយ password បន្ទាប់មកទៀតបើក browser ហើយវាយ IP address ដែលមានបង្ហាញនៅលើកញ្ចក់ទូរទស្សន៍ហើយភ្ជាប់ជាមួយនឹង Wi-Fi នៅទីតាំងរបស់យើងហើយចំណុចចុងក្រោយគឺជាវិធីភ្ជាប់ការបង្ហាញទៅកាន់ទូរទស្សន៍ដោយនៅលើ iPhone យើងទាញ Control Center ចុះមក Select Screen Mirroring ហើយ Select Screencast វានឹងបង្ហាញរូបភាពនៅលើកញ្ចក់ទូរទស្សន៍របស់យើង